ខ្ញុំបាទជីវិតាសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ដែលកំពុងទស្សនាការផ្សាយបន្តផ្ទាល់តាមបណ្ដាញ Facebook នៅក្បួនដង្ហែសពលោកបណ្ឌិតកែមលីចេញពីទីក្រុងភ្នំពេញរហូតដល់គេហដ្ឋានរបស់លោកនៅស្រុកត្រាំកក់ខេត្តតាកែវការផ្សាយបន្តផ្ទាល់ជាប្រវត្តិសាស្ត្រក្នុងថ្ងៃអាទិត្យទី24កក្កដាឆ្នាំ2016នេះវិទ្យុអាស៊ីសេរីបានរាយបង្ដាក់គ្នារាយការណ៍ផ្ទាល់ចាប់តាំងពីម៉ោង7ព្រឹករហូតដល់ម៉ោង8ជុំ8កន្លះយប់នេះហើយតាមការប៉ាន់ស្មានអ្នកចូលរួមដង្ហែសពបន្តការនេះមានចំនួនរាប់សែនអ្នកមកដល់ពីព្រឹកមិញនេះខ្ញុំបានក៏បានទៅសង្កេតមើលក្បួនដង្ហែសពផ្ទាល់ដែរបាទឃើញថាមានអ្នកចូលរួមដង្ហែសពច្រើនមកពីគ្រប់ទិសទីមានពលរដ្ឋថ្មីចាស់ប្រុសស្រីយុវជនប្រសង់មានទាំងជនពិការជើងផងចូលរួមដង្ហែបាទពួកគេមានទឹកចិត្តឃ្លៀវខ្លាស្រែករកយុត្តិធម៌ឲ្យលោកបណ្ឌិតកែមលីលោកអានាងកញ្ញាជាទីមេត្រីឥឡូវនេះដើម្បីដឹងថាតើក្បួនដង្ហែសពលោកបណ្ឌិតកែមលីទៅដល់ទីណាហើយហើយថាតើនៅឯគេហដ្ឋានរបស់លោកបណ្ឌិតកែមលីនោះមានការវិវត្តទៅដល់ណាហើយសូមអញ្ជើញលោកអ្នកនាងកញ្ញាទស្សនាសេចក្តីរាយការណ៍ផ្ទាល់របស់លោកមុំនីរតន៍បាទលោកមុំនីរតន៍ជំរាបសួរបាទជំរាបសួរលោកជីវិតាបាទបាទលោកមុំនីរតន៍ថាតើមកដល់ស្មាននេះហើយមកដល់រសៀលស្មាននេះហើយតើមានសភាពយ៉ាងម៉េចដែរនៅទីឋានរបស់លោកបណ្ឌិតកែមលីក្នុងស្រុកតាំង5កក់ខេត្តតកែវនេះបាទអរគុណនៅម៉ោងនេះខ្ញុំកំពុងរាយការណ៍ជូនលោកអ្នកទស្សនាឬលោកអ្នកស្ដាប់នឹងគេថាខ្ញុំកំពុងស្ថិតនៅខាងមុខផ្លូវចូលរបស់ផ្ទះរបស់លោកបណ្ឌិតកែមលីតែម្ដងដោយលោកបានឃើញរូបភាពដែលយើងបញ្ជូននេះហើយគេថាពជាពរដ្ឋអង្គុយត្រៀតត្រានៅផ្លូវចូលតែម្ដងហើយនៅមាត់ស្រះបែកខាងឆ្វេងដៃខ្ញុំនឹងក៏ពជាពរដ្ឋកំពុងតារោមមលប់ដើម្បីជាការបិទបាំងកម្ដៅថ្ងៃហើយដែលឡែកដោយសារតែកម្ដៅថ្ងៃនឹងគឺថាបន្តកម្ដៅមែនទែនយើងឃើញមានមលប់ឈើពីណាដែលមានមលប់ឈើនឹងគឺថាពជាពរដ្ឋពជាគ្នាទៅជ្រោក្រោមមលប់នឹងអញ្ចឹងបានសេចក្តីថាមកដល់ពេលនេះគឺទស្សនវិជ្ជាទៅនៅទីតាំងកន្លែងតំកល់សពដែលគេឋានរបស់លោកបណ្ឌិតកែមលីផ្ទាល់នឹងឃើញថាមនុស្សរាប់ពាន់នាក់តែម្ដងលោកហើយពីព្រឹកមិញខ្ញុំរាយការណ៍ជូនលោកអ្នកទស្សនាថាមិនមានសមត្ថកិច្ចនឹងធ្វើចរាចរជូនសម្រាប់ពេលពិធីបុណ្យនេះទេក៏ប៉ុន្តែនៅល្ងាចនេះយើងស្គាល់ឃើញមានសមត្ថកិច្ចកម្លាំងសមត្ថកិច្ចនគរបាលនឹងគឺកំពុងតែដាក់ចល័តនៅតាមគោលដៅមួយចំនួនដើម្បីស្រួលចរាចរកុំឲ្យមានការកកស្ទះណាមួយអញ្ចឹងសរុបសេចក្តីមកវិញនៅពេលនេះយើងឃើញថាប្រជាពលរដ្ឋនឹងអាចមានដំណោយផលខ្លះក្នុងការធ្វើដំណើរឆ្លងកាត់ពីកន្លែងមួយទៅកន្លែងមួយមិនដោយការពិគ្រោះមិញឬក៏ពីថ្ងៃមិញទេលោកបាទបាទលោកមុននេះរត់តកតងនឹងការបញ្ចុះឬតកល់សពលោកកែមលីដើម្បីទុកមើលបានជារៀងរហូតនោះតើការសម្រេចចិត្តនោះមានការប្រែប្រួលយ៉ាងម៉េចដែរទេបាទបានមកដល់ម៉ោងនេះមិនទាន់មានការប្រែប្រួលទេលោកជីវិតាដែលថាតែទី1គឺត្រូវរងចាំគណៈកម្មការនៃរៀបចំបុណ្យសពនឹងមកដល់ទីតាំងនេះសិនហើយទី2ត្រូវរងចាំវាយតម្លៃគុណភាពសពសិនប្រសិនបើគុណភាពសពនឹងគឺថានៅល្អមិនមានធំក្លិនអីទេបានសេចក្តីថាពិធីតម្កល់អាចនឹងពិចារណាជាការច្រើនជាងបច្ចុះអញ្ចឹងសរុបសេចក្តីមកវិញខ្ញុំអាចសន្និដ្ឋានជាបឋមថាមកដល់ពេលនេះតាមការឯកភាពជាផ្លូវការរបស់ក្រុមគ្រួសារកាលពីយប់មិញគឺមតិជារួមពួកគាត់សម្រេចចិត្តតម្កល់ជាងបច្ចុះហើយអ្វីដែលយើងនៅរងចាំភារយតិចតួចនៅឡើយនឹងគឺថាដូចខ្ញុំជម្រាបជូនចំណុច2ទី1គឺគុណភាពសពបើសិនគុណភាពសពនឹងគឺថាល្អហើយទី2ការសម្រេចជាឯកច្ឆន្ទណាមួយថាវាមិនប៉ះពាល់ណានោះគឺថាពិធីតម្កល់សពនឹងមានអត្ថភាពជាងលោកហើយយើងនឹងរៀបការជួបលោកអ្នកទស្សនានិងលោកអ្នកស្ដាប់នៅពេលល្ងាចបន្ថែមទៀតអំពីសេចក្តីលម្អិតថាតើពិធីបញ្ចុះនឹងត្រូវលុបចោលឬក៏យ៉ាងម៉េចបាទបាទលោកមនីរដ្ឋថាចង់ដឹងអំពីទស្សនៈរបស់លោកអ្នកនាងដែលបានមកចូលរួមក្នុងពិធីបុណ្យនេះតើគាត់ចង់ឲ្យគ្រួសារសពលោកបណ្ឌិតកែមលីទុកសពគាត់តម្កល់
ឲ្យបានមើលជារៀងរហូតឬក៏គាត់ចង់បញ្ចុះបាទលោកអាចសួរអ្នកនៅក្បែរលោកបានម្នាក់បានទេបាទអរគុណលោកឥឡូវនេះខ្ញុំសូមអញ្ជើញឲ្យលោកអ្នកទស្សនាមតិយោបល់បន្តិចពីពលរដ្ឋដែលនៅគៀខ្ញុំនឹងថាតើពួកគាត់យល់ឃើញយ៉ាងម៉េចចង់ឲ្យបញ្ចុះឬក៏ចង់តម្កល់ឥឡូវខ្ញុំសួរសាទូនៅលោកយាយតែម្ដងជំរាបសួរលោកយាយបាទតកល់ល្អជាងបាទលោកយាយឈ្មោះអីឃើញតាតអូននៅខេត្តពោធិ៍សាត់ឃុំមលិចស្រុកបាកានខ្ញុំអត់មានលុយខ្ញុំសុខចិត្តមកចូលរួមជាមួយគាត់ស្ដាយគាត់ណាព្រោះគាត់តែបរោះខ្មែរមួយរូបដែលរៀនដល់បណ្ឌិតចេះដឹងមិនបានស្លាប់គាត់ខ្ញុំចង់អញ្ចឹងខ្ញុំស្ដាយគាត់មែនទែនមិនងាយកូនខ្មែរមិនងាយបានរៀនចេះដឹងប៉ុណ្ណឹងទេអើខ្ញុំចង់ដឹងពីរឿងតាតាចំពោះទឹកចិត្តរបស់នមីផ្ទាល់វិញយល់ថាបញ្ចុះឲ្យនៅតម្កល់មួយណាល្អជាងហើយចង់បានមួយណាបាទតម្កល់ល្អជាងនឹងឯងដូចសពលោកប៊ុនធឿនតម្កល់ទុកគាត់ទុកល្អយើងមកឃើញនៅស្ដោកអញ្ចឹងគ្រប់ល្អឲ្យតែយើងមានជាតិអីដាក់កុំឲ្យស្អីវានៅឆ្វិតអញ្ចឹងនៅឃើញមុខស្រស់ញញឹមចង់តម្កល់បានឃើញគាត់យូរអង្វែងឆ្នាំជាកូនខ្មែរមរុខដែលតស៊ូដែលគាត់ហ៊ានមតិដែលស្មោះត្រង់ពិតពិតគាត់ថាអ្នកណាធ្វើខុសគាត់ថាខុសអ្នកណាធ្វើត្រូវគាត់ថាត្រូវអញ្ចឹងអាហ្នឹងខ្ញុំស្ដាយគាត់ត្រង់ហ្នឹងខ្ញុំមិនដែលឃើញមុខគាត់ទេឮតែសំឡេងដល់ឃើញមុខគាត់ដែលគេបាញ់ឆ្លាប់ហ្នឹងខ្ញុំសោកស្ដាយមែនទែនបានខ្ញុំសុខចិត្តមកចូលរួមឲ្យមេអូននោះពលឡានផងអីផងគ្នាពលមកតែជីកឡានមកហ្នឹងសុខចិត្តចំណាយលុយខ្លួនឯងទិញបាយហូបខ្ញុំមានតែលុយ 40,000 ទេមកហើយថ្លៃឡានយក 30,000 ហើយខ្ញុំទិញបាយហូបអីចឹងអូអស់ 10,000 ហើយហើយយាយមួយមកជាមួយដែរគាត់នៅនោះនៅឡានគាត់ជើងប៉ាំងពីគាត់មកអត់រួចហើយដល់នេះខ្ញុំមកទៅគាត់បាក់ជើងណាគាត់មកចូលរួមដែរខ្ញុំសោកស្ដាយគាត់សោកស្ដាយកូនខ្មែរនេះមានប្រសាសន៍ថាធ្លាប់ឮតាមបញ្ជូនឹងតើតាមការវិភាគរបស់លោកបញ្ជូណាឬក៏តាមរយៈព័ត៌មានអីទេបាទអាស៊ីសេរីបោះអាស៊ីសេរីសម្ភាសលោកមិនលោកអីលោកចិនបុតនោះខ្ញុំស្ដាប់ព័ត៌មានរហូតគាត់នេះគាត់សភាទៅដល់គាត់ឆ្លើយជាការពិតទៅគេបាញ់សម្លាប់គាត់បណ្ដោយអ្នកចេះដឹងអញ្ចឹងស្រុកខ្មែរយើងកូនខ្មែរយើងត្រូវក្រោកឈរឡើងទាំងអស់គ្នាឲ្យស្រុកគ្នាអញ្ចឹងដូចយើងមហាអញ្ចឹងតែយើងមិនក្រោកឈរឡើងបាត់បង់អស់បាត់បង់អស់ទឹកដីយើងវារួមអញ្ចឹងគាត់និយាយអញ្ចឹងឯងបានប៉ះពាល់គេហ៎ឲ្យអង្គការប្រភពលោកជួយខ្មែរផងខ្មែរវេទនីណាចូលមកទៅជួយដែលកូនខ្មែរផងជួយគ្រប់គ្រងកូនខ្មែររស់យុត្តិធម៌ឲ្យលោកកំលៃនឹងផងដឹកកំលៃនឹងខ្ញុំក៏គ្រប់គ្រងដែរមកជួយស្រោចស្រង់កូនខ្មែរផងខ្ញុំស្ដាយណាស់កូនខ្មែរនឹងងាយបានរៀនចេះនឹងយើងត្រូវការធនធានមនុស្សដល់គាត់រៀនចេះដល់មនុស្សឲ្យស្លាប់ចោលចឹងស្ដាយខ្ញុំស្ដាយគាត់ស្លោកស្ដាយគាត់ទៅនឹងហើយកូនខ្មែរមានណាបានរៀនដល់ឆ្នាក់ខ្មោះពោះប៉ុណ្ណឹងមានតែគាត់មួយគាត់ចេះនិយាយពភាកកំឲ្យប្រជាពលរដ្ឋខ្លាចឲ្យប្រជាពលរដ្ឋចេះចូលរួមដែលនឹកឃើញជាយើងជាតិខ្មែរព្រោះខ្ញុំកូនជាតិខ្មែរចំមកមានកូនដែលបរទេសណាទេខ្ញុំជាខ្មែរបានខ្ញុំហ៊ាននិយាយប៉ុណ្ណឹងបានចាអរគុណណាមីងបាទអរគុណជម្រាបលាបាទបាទបាទជំរាបសួរលោកជីវិតាបាទបាទលោកមនីរតចង់ដឹងមួយទៀតតើមកដល់ស្មាននេះការរក្សាសុវត្ថិភាពសន្តិសុខដែលផ្ដល់ជូនដោយអាជ្ញាធរនៅខេត្តតាកែវនេះមានសភាពយ៉ាងម៉េចដែរអរគុណមកដល់ម៉ោងនេះប្រហែលជារៀងតតើគាត់បើជាងពីព្រឹកនិងពីថ្ងៃមិញដែលហេតុថាខ្ញុំជម្រាបជូនហើយកំពុងផ្សាយផ្ទាល់នឹងយើងសង្កេតឃើញមានកម្លាំងសមត្ថកិច្ចនឹងកំពុងតែធ្វើចរាចរចុះឡើងចុះឡើងហើយកម្លាំងនគរបាលដែលកំពុងធ្វើចរាចរនឹងយើងឃើញថាមានចំនួនគួរសមដែរដែលអាចមើលទៅការពារសុវត្ថិភាពទីនេះបានហើយទី2មានរថយន្តពលរដ្ឋអគីភ័យនៃក្រសួងមហាផ្ទៃឈរកំពុងតែសម្ចតនៅម្ដុំការសាងទីឡាននឹងឃើញម
ួយគ្រឿងហើយអញ្ចឹងទេខ្ញុំយល់ថាសម្រាប់ការគ្រប់គ្រងសន្តិសុខនៅទីនេះគឺប្រហែលជានឹងមិនចោតជាបញ្ហាទេក៏ទោះយ៉ាងណាមិនបញ្ហាក៏ដោយចុះតែយើងសង្កេតឃើញថាចំនួនពលរដ្ឋដែលលោកអញ្ជើញមកនឹងក៏ចេះតែបន្តកើនឡើងខ្ញុំនៅតែមើលឃើញថាកម្លាំងដែលដាក់នេះប្រហែលជានៅតែមិនអាចសម្រួលចរាចរណ៍បានគ្រប់គ្រាន់ទេពីព្រោះនេះគ្រាន់តែជាចំនួនប្រជាពលរដ្ឋនៅក្នុងតំបន់នេះផងហើយដូចលោកបានជ្រាបអញ្ជើញមកពីតាមបណ្ដាខេត្តឆ្ងាយក៏ប៉ុន្តែយើងគិតថាមានប្រជាពលរដ្ឋដែលលោកអញ្ជើញតាមក្បួននឹងរាប់ពាន់អ្នកបន្តទៀតដូច្នេះចំនួននេះនឹងមានការកើនទ្វេដងនៅទីតាំងនេះតែម្ដងបាទបាទសូមអរគុណលោកមមនីរដ្ឋបាទបាទអរគុណឥឡូវនេះលោកអ្នកស្ដាប់ជាទីមេត្រីដើម្បីចង់ដឹងថាតើក្បួនដង្ហែសពលោកបណ្ឌិតកែមលីដល់ទីណាហើយខ្ញុំសូមអញ្ជើញលោកអ្នកនាងកញ្ញាទស្សនាសេចក្តីរាយការណ៍របស់លោកយើងសុជាមេតាជាមួយខ្ញុំបាទបាទលោកយើងសុជាមេតាបាទជម្រាបសួរលោកជីវិតាបាទបាទជម្រាបសួរតើក្បួនហែសពមកដល់ណាហើយបាទពេលនេះយើងមកដល់ថ្នល់បត់លោកបាទបាទមកដល់ស្មាននេះតើលោកសង្កេតឃើញចំនួនអ្នកចូលរួមនេះមានការកើនឡើងនៅថេរដដែលឬក៏មានការថយចុះបាទมันមានការថយចុះទេលោកបាទចំនួនមកតែប្រហែលគឺនៅដដែលហើយអាចកើនឡើងទៅទៀតដែលខ្ញុំនិយាយថាអាចកើនឡើងដោយសារតែអាចជាប្រវត្តិដែលគាត់នៅចិត្តហ្នឹងដែលថាគាត់ចង់ទៅគេថាលោកដកកែមលៃហ្នឹងគឺអាចទៅជាមួយគ្នាហ្នឹងតែម្ដងហើយឥឡូវនេះយើងមកដល់កន្លែងខ្នល់បត់ហ្នឹងគឺស្ទះមែនទែនពេជ្រហ្នឹងដោយសារមានពលរដ្ឋគាត់ចូលរួមឈរផងហើយកន្លែងផ្សារហ្នឹងទីប្រជុំជនផងហើយអញ្ចឹងខ្ញុំគិតថាអាចមានអ្នកបតោងទៅជាមួយអញ្ចឹងអាចចំនួនហ្នឹងមិនមានការត្រាក់ចោលគាត់ថាបញ្ហាការតហែហ្នឹងដូចជាដាច់យើងមិនបានមកបាទជាប់គ្នាអញ្ចឹងមិញកតុយមិញមានគេទូរស័ព្ទមកខ្ញុំគាត់ថាខាងក្រោយឆ្ងាយនោះគឺកតុយនៅនោះឡើយទេអញ្ចឹងមានការហែដាច់គ្នាបាទចំពោះសន្តិសុខតាមផ្លូវដង្ហែក្បួននេះមានបញ្ហាអ្វីដែរទេបាទអត់មានបញ្ហាទេពាក់ព័ន្ធនឹងសន្តិសុខស្ដាប់ធ្នាប់ហ្នឹងយើងឃើញថាមានសមត្ថកិច្ចគេចេះតែជួយមកជួយរៀបចំស្ដាប់ធ្នាប់ដែរនៅពេលដែលកន្លែងជាអៀតកន្លែងដែលប្រជាពលរដ្ឋគាត់ចូលរួមច្រើនហ្នឹងឃើញសមត្ថកិច្ចមកឈរហើយរៀបចំស្ដាប់ធ្នាប់ឲ្យត្រឹមត្រូវដែរដើម្បីឲ្យក្បួនឆ្លងកាត់ហ្នឹងបាទលោកបាទបាទហើយអត់មានអ្នកខ្យល់គោខ្យល់អីទេបាទខ្ញុំអត់ទាន់ឃើញតាំងពីចេញពីភ្នំពេញខ្ញុំឃើញតែខ្យល់គោម្នាក់ហើយអ្នកដែលមកតាមក្បួនហ្នឹងមកស្រុកស្រែហ្នឹងឃើញមានអ្នកដែលថាគាត់លមូលក្រពើម្នាក់ដោយសាររៀងដើរបន្តិចហ្នឹងហើយបន្ទាប់ពីហ្នឹងមកអត់ឃើញទេអត់មានឃើញដំណើរអីមានបញ្ហាអីទៀតទេហើយពេលយើងធ្វើដំណើរចេញពីចោមចៅមកមកឆ្ងាយដែរហ្នឹងគឺអត់សូវស្ទះហើយដំណើរអាចទៅលឿនប៉ុន្តែឥឡូវមកដល់កន្លែងហ្នឹងហាក់បីដូចជាស្ទះហ្នឹងអាចទី1ដោយសារតែកន្លែងទីជីវជនទី2ដូចឡានដែលគេធ្វើដំណើរបច្ច្រាស់ទៅហ្នឹងដូចគេប្រឡែងមកវិញហើយពីកាលពីប្រហែល1ម៉ោង2ម៉ោងមុនហ្នឹងអត់ឃើញឡានដែលធ្វើដំណើរមកបច្ច្រាស់ទៅទេអញ្ចឹងគឺក្បួនសពហ្នឹងគឺថាអាចហែទៅបានលឿនដោយសារតែវាអត់មានការបច្ច្រាស់គ្នាតែឥឡូវឃើញឡានមកខ្លះអញ្ចឹងអាចធ្វើឲ្យមានការយឺតយ៉ាវក្នុងការដង្ហែហ្នឹងតាមដែលខ្ញុំមើលទៅបាទបាទតើលោកសង្កេតឃើញអ្នកចូលរួមនឹងមានទឹកចិត្តយ៉ាងណាដែរបាទពួកគាត់នឹងមែនទែនទៅពួកគាត់ទឹកចិត្តពួកគាត់នឹងបើសិនជាលោកកែមលីដែលគាត់បានឃើញវិជ្ជាពលរដ្ឋដែលចូលរួមសោកស្ដាយគាត់ហើយចូលរួមកាន់ទុកគាត់ខ្ញុំថាមិនដឹងពីគាត់សប្បាយចិត្តយ៉ាងណាទេសូម្បីតែខ្ញុំខ្លួនឯងនឹងឃើញអញ្ចឹងវាថាតក់ស្លុតហើយមានឃើញចាញ់និយាយថាមានន័យថាអ្វីដែលខ្ញុំពេលខ្លះខ្ញុំមិននឹកស្មានដល់ថារហូតដល់មានអ្នកគ្រប់គ្រងអ្នកដែលឆ្លាញ់គាត់ទៅថ្នាក់ហ្នឹងផងការដែលគាត់នៅមានជីវិតហ្នឹងដល់ពេលគាត់ស្លាប់ទៅទៅឃើញថាគាត់មានអ្នកគ្រប់គ្រងអ្នកសោកស្ដាយគាត់ខ្លាំងមែនទែនហើយអ្នកខ្លះមានសក់ទឹកភ្នែកអ្នកខ្លះគឺថាចេញមកពីច្រើនកាន់រូបថតរបស់គាត់ហើយសោកស្ដាយគាត់ហើយស្រែកបាទខ្ញុំចង់ស្ដាប់មតិយោបល់របស់អ្នកចូលរួមដែលផ្ទាល់តែម្ដងលោកអាចអញ្ជើញអ្នកណាម្នាក់អាចមកឡើងមកលើឡានជាមួយលោកបានទេបាទដោយសារតែអ្នកដែលនៅលើឡានអ្នកនៅលើឡានយើងហ្នឹងបាននិយាយជាមួយគ្នាយើងមុនហ្នឹងបាន2-3នាក់ហើយយើងអត់មានអ្នកថ្មីទៀតហើយនៅលើក្បួនហ្នឹងពិបាក
បើសិនតែយើងចុះក្រោមទៅយើងស្រួលរោលតែនៅលើឡាននេះអត់ទាន់មានអ្នកថ្មីទៀតផងបាទថានៅនៅលើនោះសុទ្ធតែអ្នកនិយាយហើយបាទបាទបាទអរគុណលោកយើងសុជាមេតាខ្ញុំសូមផ្អាកជាមួយលោកប៉ុណ្ណេះសិនបាទបាទបាទសូមអរគុណលោកវីតាបាទសូមជម្រាបលាបាទបាទលោកអ្នកនាងជាទីមេត្រីដើម្បីឧទ្ទិសដល់សពលោកបណ្ឌិតកែមលីទូរទស្សន៍អាស៊ីសេរីសូមលើកយកកំណាបបទឈឺចាប់ដែលជាស្នាដៃនិពន្ធរបស់លោកសំវិជានិពន្ធនៅថ្ងៃទី10កក្កដាដែលជាថ្ងៃដែលលោកបណ្ឌិតកែមលីត្រូវគេបាញ់សម្លាប់បាទកំណាបនេះសូត្រដោយអ្នកស្រីហេងភីណាសូត្របែបបទមត្រីបាបាទសូមជួយស្ដាប់ដូចតទៅបាទលោកនៅនាងជាទីមេត្រីកំណាបនិងចម្រៀងរួមទាំងការបញ្ចេញមតិយោបល់ទាំងឡាយតាក់ទងនឹងលោកបណ្ឌិតកែមលីដែលយើងខ្ញុំដកស្រង់មកផ្សាយនេះគឺជាស្នាដៃនិងទស្សនៈផ្ទាល់របស់លោកនៅនាងកញ្ញាដែលគោរពនិងស្រឡាញ់លោកបណ្ឌិតកែមលីទាំងស្រុងមិនឆ្លោះបញ្ចាំងពីទស្សនៈនិងចំហររបស់វិទ្យុអសីសេរីទេបាទសូមអរគុណលោកនៅនាងជាទីមេត្រីឥឡូវនេះយើងងាកមកមើលទស្សនវិជ្ជាក្បួនដង្ហែសពវិញម្ដងថាតើទៅដល់ទីណាហើយនិងមានសភាពបែបណាខ្លះបាទលោកលេងម៉ាលីមានសេចក្តីរីកាផ្ទាល់
ជំរាបសួរលោកលេងមាលីបាទជំរាបសួរលោកជីវិតាបាទចង់ដឹងថាក្បួនដង្ហែមកដល់ណាហើយបាទបាទក្បួនដង្ហែដែលខ្ញុំនៅខាងកតុយក្បួនបានមកដល់ផ្សារត្រាំខ្នានៅតាមផ្លូវជាតិលេខ3ហ្នឹងមានចម្ងាយ43គីឡូម៉ែត្រពីរាជធានីភ្នំពេញបាទហើយនៅនេះឃើញរៀងបានទៅស្រួលបន្តិចប៉ុន្តែមិញស្ទះខ្លាំងណាស់ដោយសារកន្លែងហ្នឹងជាងអៀតឥឡូវខាងមុខប្រហែលជាស្ទះទៀតហើយបាទលោកអាចស្មានដឹងទេថាតើប្រមាណគីឡូទៀតទៅដល់គេហដ្ឋានរបស់លោកកែមឡៃបាទអាចខ្ទង់30គីឡូអីទៀតបាទបាទបើតាក្បួនហើយក្បួនដង្ហែនេះមានរបៀបរៀបរយយ៉ាងណាដែរ70ជាទូទៅរបៀបជាជួរដែរក៏ប៉ុន្តែដោយសារតែបញ្ហាស្ទះនឹងធ្វើឲ្យអ្នកចូលរួមខ្លះគាត់បើក3ជួរអញ្ចឹងទៅប៉ុន្តែមានអ្នកសម្របសម្រួលចរាចរណ៍ដែលជាគណៈកម្មការឬក៏អ្នកចូលរួមដែរនឹងសម្រួលឲ្យមកនៅពីជួរវិញហើយអ្នកខ្លះក៏ជាងអៀតទ្រាំបានអីក៏ចូលទៅទៀតសម្រាប់សិនលោកឃើញនៅទីណាបាទនៅខាងក្រៅខ្ញុំនេះគឺគាត់សម្រាប់សិនមួយយ៉ាងបើនៅតិចចឹងវាក្តៅខ្លាំងណាស់ថ្ងៃនេះមានអាកាសធាតុអំណោយផលមួយយ៉ាងអត់ភ្លៀងប៉ុន្តែក្តៅខ្លាំងតែម្ដងបាទមេឃស្លាច់តកតងរឿងអាកាសធាតុក្តៅខ្លាំងនេះតើមានអ្នកឈឺអ្នកខ្សោយគោអីទេបាទមិញយើងឃើញឡានពេទ្យនៅឈប់សំចតកន្លែងនោះប៉ុន្តែអត់មានឃើញអ្នកទៅចូលកន្លែងនឹងដើម្បីសង្គ្រោះបន្ទាន់នេះអត់មានទេបានចូលសម្រាប់ក្តៅទាំងអស់គ្នាហើយក៏ពិសាភេសជ្ជៈអីចឹងទាំងពេទ្យទាំងអ្នករួមក្បួននេះនឹងបាទបាទហើយតកតងនឹងសន្តិសុខវិញលោកសង្កេតឃើញយ៉ាងម៉េចដែរបញ្ហាសន្តិសុខអត់មានអីចោតជាបញ្ហាទេហើយយើងឃើញនៅកន្លែងផ្លូវបំបាយទូចូលទៅតាមឃុំតាមអីហ្នឹងយើងឃើញនគរបាលចរាចរណ៍គាត់នៅឈរចាំនឹងដើម្បីសម្រួលចរាចរណ៍ដល់អ្នកឆ្លងកាត់អីឲ្យផ្អាកសិនដើម្បីឲ្យក្បួនបានហែមកប៉ុន្តែបញ្ហាសំខាន់រឿងស្ទះគឺដោយសារចរាចរណ៍បច្ច្រាសគ្នាភីច្រានឡានមកពីបច្ច្រាសទឹះហ្នឹងពីខាងកម្ពូតតកៅហ្នឹងគឺជាឡានធំធំបាទជាឡានដឹកគ្រោះដឹកអីស៊ីម៉ងអីជាដើមបាទចំពោះអ្នកចូលរួមតាមផ្លូវទៅគេហដ្ឋានលោកកែមលៃហ្នឹងមានការកើនឡើងឬក៏ថយចុះឬក៏មានចំនួនដដែលទេបាទចំនួនអាចថយចុះដោយសារយើងឃើញបាទដូចនេះឡានពួកគាត់ខ្លះក៏ត្រឡប់មកវិញប៉ុន្តែខ្ញុំមិនដឹងថាពួកគាត់បានទៅដល់ហើយកន្លែងបញ្ចុះសពលោកមណិតកែមលីហើយឬនៅបានគាត់ត្រឡប់មកវិញអាចពួកគាត់នៅក្បាលក្បួនហើយទៅដល់នោះហើយគាត់ត្រឡប់មកក៏មិនដឹងប៉ុន្តែខ្ញុំសង្កេតឃើញមិញពីឡានដែរដែលគាត់ចង្អៀតពេកហើយទៅមុខមិនរួចគាត់សម្រាប់ចិត្តត្រឡប់ថយក្រោយវិញបាទបាទលោកលេងបាលីសូមអរគុណត្រឹមនេះសិនបាទបាទសូមអរគុណជំរាបលាទស្សនិកជនទាំងអស់បាទបាទលោកនាងជាទីមេត្រីកាលពីនៅមានជីវិតលោកបណ្ឌិតកែមលីបានជួបប្រស្រ័យការងារជាច្រើនជាមួយតំណាងអង្គការសង្គមស៊ីវិលជាពិសេសតាក់ទងនឹងសិទ្ធិស្ត្រីក្រមសង្គមស៊ីវិលផ្នែកស្ត្រីអះអាងថាពួកគេបានការជ្រោមជ្រែងការងារច្រើនពីបណ្ឌិតកែមលីក្រៅពីការងារពួកគេបញ្ជាក់ថាបានរៀនសូត្រចេះដឹងនិងសន្យាយកគំរូការងាររបស់លោកកែមលីមកអនុវត្តដើម្បីបន្តការងារទៅមុខទៀតផងបាទសូមលោកនាងទស្សនាកិច្ចពិភាក្សាជួយទស្សនៈរបស់ក្រមសង្គមស៊ីវិលធ្វើការលើកស្ទួយសិទ្ធិស្ត្រីពីអ្វីដែលពួកគេបានរៀនសូត្រពីបណ្ឌិតកែមលីដែលសម្របសម្រួលដោយអ្នកស្រីសុជីវីបាទចា៎ខ្ញុំសុជីវីសូមជម្រាបសួរប្រិយមិត្តជាទីមេត្រីចាកការបាញ់សម្លាប់លោកបណ្ឌិតកែមលីដែលជាអ្នកសិក្សាស្រាវជ្រាវអភិវឌ្ឍសង្គមនិងជាអ្នកវិភាគល្បីឈ្មោះមិនត្រឹមតែធ្វើឲ្យមានការសោកស្ដាយនិងទុក្ខសោកនៅក្នុងចំណោមក្រុមគ្រួសារសាច់ញាតិមិត្តភ័ក្តិមិត្តរួមការងារនិងប្រជាប្រដ្ឋទូទៅនោះទេច
ចាហើយបើទោះជាយ៉ាងណាពួកគេសុទ្ធតែបានអះអាងថាពួកគេបានរៀនសូត្រច្រើនពីលោកកែមលីមិនថាពេលដែលលោកនៅរស់រៀនមានជីវិតនិងបន្ទាប់ពីលោកស្លាប់បាត់បង់ជីវិតទៅនេះទេចាចំពោះក្រុមបណ្ដាញស្ត្រីដែលធ្វើការងារផ្នែកសង្គមក៏បានលើកឡើងថាពួកគេក៏បានរៀនសូត្រច្រើនពីលោកកែមលីដែរចាដើម្បីចង់ដឹងថាតើពួកគេបានរៀនសូត្រអ្វីខ្លះពីលោកបណ្ឌិតកែមលីចាយើងនឹងជជែកពិភាក្សាអំពីបញ្ហានេះនៅក្នុងកិច្ចពិភាក្សាបន្តិចទៀតនេះចានៅក្នុងកិច្ចពិភាក្សានេះយើងមានភ្ញៀវចំនួន3រូបចាមានទីក្នុងនោះរួមមានអ្នកស្រីទេវនីចាអ្នកស្រីជាប្រជាពលរដ្ឋចាអ្នកស្រីជាតំណាងប្រជាពលរដ្ឋនៅសហគមន៍បង្កក់ហើយមួយរូបទៀតគឺកញ្ញាសេរីសីកញ្ញាជាអ្នកសម្របសម្រួលគណៈកម្មាធិការដើម្បីលើកស្ទួយស្ត្រីក្នុងវិស័យនយោបាយហើយនឹងកញ្ញាស្រីសុធាវីកញ្ញាជានាយកប្រតិបត្តិនៃអង្គការក្រមការងារដើម្បីដោះស្រាយទំនាស់ហៅកាត់ថា ACT ចាសសូមអនុញ្ញាតជំរាបសួរដែរទាំង3ចាសជំរាបសួរចាសសំណួរជាដំបូងរបស់នេះខ្ញុំនេះគឺផ្ដល់ទៅកញ្ញាសុធាវីចាសថាតើកញ្ញាមានចំណាប់អារម្មណ៍យ៉ាងណាដែរចំពោះករណីហេតុការណ៍នៅលោកកាត់លៃនោះចាសចាសការចាប់អារម្មណ៍របស់នាងខ្ញុំទៅលើការសម្លាប់លោកបណ្ឌិតកែមលៃនេះគឺមានអារម្មណ៍ថាសោកស្ដាយមានការក្តុកក្តួលនិងសោកស្ដាយជាខ្លាំងដោយសារយើងបាត់បង់នៅធនធានមនុស្សមួយដែលគាត់ជាអ្នកជាធនធានដ៏មានប្រយោជន៍សម្រាប់សង្គមជាតិរបស់ផងយើងហើយគ្រប់ទាំងសកម្មភាពនិងការវិភាគរបស់ផងគាត់នីមួយៗសុទ្ធតែបញ្ចេញនៅការរួមចំណែកក្នុងការអភិវឌ្ឍនិងរួមចំណែកក្នុងការកសាងប្រទេសជាតិរបស់ផងយើងចាចាចំពោះអ្នកស្រីទេបនីវិញចាអ្នកស្រីដែលតែងតែតស៊ូមតិដើម្បីសិទ្ធិដីធ្លីហ្នឹងតើយល់ឃើញយ៉ាងម៉េចចាប់អារម្មណ៍យ៉ាងម៉េចចំពោះមរណភាពរបស់មនុស្សកែមលីចាចាសម្រាប់ចំណាប់អារម្មណ៍របស់នឹងខ្ញុំគឺថាមានអារម្មណ៍ថាតក់ស្លុតមែនតើសឹងតែមិនអាចទទួលយកបានណានៅការបានបហាធ្វើឲ្យគាត់បាត់បង់ជីវិតណាចាព្រោះខ្ញុំគិតថាដល់ដំណាក់កាលនេះហើយមិនគួរណាមានអ្នកដែលស្នេហាជាតិអ្នកដែល